សួស្តីអ្នកទាំងអស់គ្នាសុខសប្បាយទេថ្ងៃនេះខ្ញុំមានណាសម្លប្រហើរសម្លប្រហើរខ្ញុំអត់ស្លទឹកខៀវទេតែខ្ញុំស្លរបៀបប្រហើរធម្មតាហើយញ៉ាំនំជាមួយនំបញ្ចុកជាទូទៅសម្លប្រហើរគឺមានតែទឹកហើយនឹងត្រីនិងគ្រឿងតែប៉ុណ្្នឹងឯងតែនេះខ្ញុំធ្វើ